តភ្ជាប់ទៅនឹងព័ត៌មានពាក់ព័ន្ធទៅនឹងវិស័យសុខាភិបាលនេះគឺពាក់ព័ន្ធទៅនឹងឱសថនិងផលិតផលคล้ายๆរហូតដល់ទៅជាង100តោនគឺនឹងត្រូវដុតបំផ្លាញនៅពាក់កណ្ដាលខែកុម្ភៈនិងដើមខែមីនាឆ្នាំ2020នេះហើយហើយចំពោះជនសង្ស័យចាឬក៏អ្នកផលិតនិងអ្នកលក់ដែលពាក់ព័ន្ធទាំងអស់នេះគឺត្រូវបានអញ្ញាធិបញ្ជូនទៅកាន់តុលាការនេះជាបន្តបន្ទាប់ហើយក្នុងនោះគឺអ្នកលក់ផលិតផលតាមប្រព័ន្ធអនឡាញនោះក៏មានដែរចាអញ្ចឹងអនឡាញដែលឃើញលក់ក្នុងការផ្សព្វផ្សាយខ្ញុំសខ្ញុំអីចេះហ្នឹងទៅឬក៏ឥឡូវយើងឃើញថាយើងងាកចេញពីវិជ្ជាជីវៈអ្នកលក់អ្នកលក់ក៏មានវិជ្ជាជីវៈដែរចាវិជ្ជាជីវៈស្អីខ្លះដូចជាការលក់ផលិតផលដែលមានគុណភាពពិតប្រាកដចាអ្នកលក់ដែលមិនបានថាឧទាហរណ៍ថាខ្ញុំចូលទៅទិញហើយស្រាប់តែខ្ញុំត្រូវមិនទិញវិញក៏ករណីសួរឲ្យអត់ទិញក៏យើងមិនត្រូវទៅស្ដីឲ្យឬក៏មានភាសាអសុរោះណាក្នុងនោះដែរសិតតែជាការប្រើប្រាស់ភាសាអសុរោះភាសាមិនល្អណាចាឥឡូវជម្រាបជូនព័ត៌មាននេះសិនគឺពាក់ព័ន្ធទៅនឹងក្រៅពីពិធីចាចោះហត្ថលេខាទៅលើអនុសរណៈនៃការយោគយល់គ្នារវាងគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលคล้ายๆនិងសហវិនិយោគចាគឺសមាគមអ្នកលក់អសុទ្ធហ្នឹងចារដ្ឋលេខាធិការក្រសួងមហាផ្ទៃនឹងជាប្រធានគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលคล้ายๆអាយដាមមីសភណ្ណាបានដឹងថាអសុទ្ធคล้ายๆជាង100តោនដែលត្រូវរឹបអស់នៅរាជធានីភ្នំពេញនិងផលិតផលคล้ายๆជាង10តោននៅខេត្តកំពង់ធំនឹងត្រូវដុតកំទេចចោលដែលពីគ្នាគឺនៅពេលខាងមុខនេះពីព្រោះថាអសុទ្ធនិងផលិតផលคล้ายๆទាំងអស់នោះសុទ្ធតែធ្វើឲ្យប៉ះពាល់ទៅដល់អ្នកប្រើប្រាស់ជាខ្លាំងចាពុស្ដាសូមស្ដាប់ពីការលើកឡើងដូចតទៅចាប់បានជនល្មើសយើងបញ្ជូនទៅតុលាការគឺមានការកាត់ទោសឲ្យជាប់ពន្ធនាគារមានអីហោហែអញ្ចឹងប៉ុន្តែគ្រាន់តែផលិតផលដែលយើងចាប់យកជាវត្ថុតាងពេលនេះបានคล้ายទៅជាវត្ថុចាប់យកហើយដែលយើងបានធ្វើតាមនីតិវិធីផ្លូវច្បាប់អស់ហើយគឺតុលាការបានសម្រេចឲ្យបំផ្លាញចោលផលិតផលដែលគ្រោងដែលដុតនៅក្នុងខេត្តកំពង់ធំគឺមានប្រហែលជាជាង10តោនហើយនឹងផលិតផលដែលនៅភ្នំពេញគឺមានប្រហែលជាង100តោននៅភ្នំពេញឯណាដែរអរគុណនៅភ្នំពេញយើងមិនទាន់កំណត់ពេលវេលាបានទេប៉ុន្តែយើងថានឹងប្រព្រឹត្តទៅនៅដើមខែ3ចៅអាយដាមមីសុផាណាបន្តថានេះពេលកន្លងមកនេះគឺក្រមការងារគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលคล้ายๆបានធ្វើប្រតិបត្តិការបង្ក្រាបនិងបំផ្លាញចោលផលិតផលខុសច្បាប់ជាច្រើនលើកនិងមានចំនួនរាប់រយតោនក្នុងនោះមានដូចជាឱសថជាគ្រឿងសម្អាងផលិតផលប្រើប្រាស់និងគ្រឿងឧបភោគបរិភោគខុសច្បាប់និងខូចគុណភាពជាច្រើនសន្ធឹកសន្ធាប់និងបានខាត់ខ្លួនជនសង្ស័យបញ្ជូនទៅកាន់តុលាការដើម្បីផ្ដន់ទោសតាមច្បាប់ជាច្រើនអ្នកអាយដាមបានអំពាវនាវដល់អាជីវករនិងអ្នកដែលជារួមមានដូចជាសមាគមអ្នកលក់អសុទ្ធទៅចូលរួមឲ្យបានសកម្មបន្ថែមទៀតក្នុងការទប់ស្កាត់នឹងផលិតផលคล้ายๆទាំងអស់នេះហើយនឹងគ្រឿងคล้ายๆមួយចំនួនដែលធ្វើឲ្យប៉ះពាល់ទៅដល់អ្នកទទួលទានអ្នកបរិភោគដែលគាត់ផលិតផលខ្លះមានคล้ายๆក្នុងការទទួលទានហ្នឹងហើយនឹងផលិតផលប្រើប្រាស់ដោយផ្ទាល់នោះចាអញ្ចឹងជម្រាបជូនដល់ទស្សនិកជននិកជននៅព័ត៌មាននេះក៏ជាការក្រើនរំលឹកបន្ថែមទៀតដែរពាក់ព័ន្ធទៅនឹងផលិតផលមួយចំនួនមុននឹងជឿទៅប្រើប្រាស់សូមពិនិត្យមើលឲ្យច្បាស់លាស់អញ្ចឹងធម្មតាគាត់ឃើញអ្នកប្រើជាការស្អាតស្រាប់ចឹងទៅហើយថែមធ្វើម៉េចឲ្យសតិឧទាហរណ៍ទៅលើករណីលេចោះចាអញ្ចឹងទិញប្រើទៅចាគេទៅគេសស្រាប់ហើយគេអ្នកប្រើស្រាប់អីអញ្ចឹងណាប៉ុន្តែយកដឹងជាការគេធ្វើឲ្យផ្សេងជាងនឹងទៀតដែលថែទាំខ្លួនគេឬក៏គេថាសាជាតិរបស់គេធម្មជាតិដែលកើតមក
មានរូបរាងល្អស្អាតទៅហើយនោះបាទល្អស្អាតឬក៏យើងនិយាយពីពណ៌សម្បុរក៏សស្រាប់អីចឹងណាអញ្ចឹងយើងចង់សយើងទៅសតាមគេព្យាយាមចង់លាបចង់អីអ្វីមួយបន្ថែមទៅធ្វើឲ្យប៉ះពាល់ដល់ខ្លួនយើងអញ្ចឹងมันខត់ទេក្នុងការទិញប៉ុន្តែមុនទិញក៏ពិចារណាដើម្បីធ្វើយ៉ាងណាបើជួការអត់បានសហើយប៉ះពាល់ដល់សុខភាពទៀតគឺជារឿងមួយធ្ងន់ធ្ងរហើយប៉ះពាល់សុខភាពយើងអត់អាចបម្រើការងារបានប៉ះពាល់សុខភាពយើងឈឺខាត់បងអ្នកមកមើលយើងទៀតចឹងខាត់កម្លាំងពលកម្មច្រើនណាស់ហើយសូមបញ្ជាក់ជូនថាផលិតផលទាំងអស់គឺយើងត្រូវសិក្សាច្បាស់សិនមុនប្រើរឿងថវិកាឥឡូវនេះបងប្អូនប្រជាពលរដ្ឋក៏មានថវិកាបើថាប្រាក់ខែធូរធារបានច្រើនណាចាអញ្ចឹងចេះសាកទៅសាកនេះសាកនោះអីចឹងទៅអញ្ចឹងប្រយ័ត្នមែនតើរឿងលេតែបើរបស់ញ៉ាំមួយចំនួនបើយើងពិចារណាតាមនឹងតទៀតទៅខ្លះផលិតក្នុងស្រុកយើងហើយយើងមើលបើខ្លះផលិតដូចជាមិនអីដែររបស់ថ្មីថ្មីអាហ្នឹងអាចចាទទួលទានឯគ្រប់ត្រួតផលិតផលខ្មែរក៏ប៉ុន្តែរបស់ប្រើប្រាស់ប្រយ័ត្នប្រយែងរឿងខ្លាំងខ្លាំងរឿងអីហ្នឹងចាអ្វីដែលសំខាន់គឺបងប្អូនយើងក៏ត្រូវតែគិតដែរកុំជឿទៅតាមអ្នកលក់ត្រូវតែមើលថាផលិតផលហ្នឹងបានចំជីកាហើយមានការទូស្គាល់ពីខាងក្រសួងសុខាភិបាលដែរគាត់មើលយ៉ាងម៉េចបើគាត់ទិញតាមអនឡាញនេះជាចំណុចមួយដែលជាការប្រឈមហើយបើគាត់ទិញតាមអនឡាញគឺថាប្រឈមបន្ថយប្រឋានមែនទែនពេលខ្លះគាត់អាចខាត់បងថាវិការដែលការចំណាយទៅលើផលិតផលនោះហើយឬគាត់យកមកប្រឈមជាមួយនឹងអ្វីដែលមិនពិតឬក៏មិនសុទ្ធឬក៏អាចធ្វើឲ្យប៉ះពាល់ដល់សុខភាពគាត់មិនថាតែក្នុងរូបរាងកាយគេឬស្បែកគាត់នោះគឺកត្តាសំខាន់អញ្ចឹងជារឿងមួយដែលយើងត្រូវគិតពិចារណាដែរហើយអសុទ្ធយើងដឹងហើយគឺជាអាវុធមុខ2ធ្វើឲ្យមនុស្សស្លាប់ធ្វើឲ្យមនុស្សជារស់អញ្ចឹងជាចំណុចមួយដែលយើងត្រូវគិតដែរកុំឲ្យទិញជំងឺដាក់ខ្លួនយើងអស់ថាវិការយើងទិញជំងឺដាក់ខ្លួនទៀតធ្វើការខាត់បងច្រើនណាប្រិមិត្តចំណុចនេះជាការចូលរួមចំណែកជាពិសេសគឺខ្លួនយើងផ្ទាល់តែម្ដងកត្តាចម្បងបាទយើងត្រូវតែស្វែងយល់អំពីផលិតផលទាំងអស់នោះច្បាស់លាស់ថាតើនឹងគួរតែយើងមើលអំពីផ្លាកសញ្ញានៃការផលិតបាទថាការបរិច្ឆេទនៃផលិតផលក៏សម្បកវិខ្ចប់រួមជាមួយនឹងការប្រើប្រាស់ថាតើមើលទៅវាសមហេតុផលដែរទេឬក៏ត្រឹមត្រូវពីព្រោះថាមន្ត្រីជំនាញយើងឃើញថាក្រៅពីមន្ត្រីខាងសុខាភិបាលក៏ឃើញថាមានខាងកម្មគ្រប់គ្រងក៏តែងតែចុះពិនិត្យដែរបាទទៅលើផលិតផលទាំងឡាយដើម្បីស្វែងរកតើរបស់របរណាដែលមានលក់នៅលើទីផ្សារឬក៏តាមហាងទំនើបអីផ្សេងៗហួសសុពលភាពនៃការប្រើប្រាស់សម្បកវិខ្ចប់នេះគឺថាខូចទម្រង់ដើមច្រេះឬកំពិតអីជាដើមក៏សូមបងប្អូនយើងគិតពីចំណុចនេះដែរពីព្រោះថាឥឡូវមានការបញ្ជ្រាបខ្លាំងណាស់ទៅដល់យុវសិស្សបាទតូចតូចនៅតាមសាលាបឋមសិក្សាក៏គាត់បានយល់ដឹងច្រើនហើយក៏មានការបិទនៅ sticker បាទនៅតាមទីតាំងនៃការលក់សាធារណៈជាដើមដែលជាការបង្ហាញជូនឲ្យមានការចូលរួមចំណែកពីសំណាក់ប្រជាពលរដ្ឋទាំងអស់ដែលជាអ្នកទិញក៏ដូចជាអ្នកលក់ទាំងឡាយសូមឲ្យអ្នកលក់នឹងគឺគិតចំណុចសំខាន់គឺថាកុំលក់របស់ដែលប៉ះពាល់ដល់សុខភាពរាងកាយរបស់គេធ្វើយ៉ាងណាកុំគិតអំពីផលប្រយោជន៍ខ្លួនឯងបាទអញ្ចឹងយើងគិតបើយើងគិតទៅលើខ្លួនឯងមិនឲ្យគិតពីផលប្រយោជន៍ខ្លួនឯងមិនលោកបាទគិតខ្លួនឯងហើយយើងបានគិតក្នុងកម្រិតមួយគិតមួយគឺគិតតាមស្របច្បាប់គិតទៅតាមគុណធម៌ណាដល់មិនមែនគិតដើម្បីឲ្យបានលុយខ្លួនឯងចូលកប៉ៅណាណាឈឺណាណាយ៉ាងម៉េចក៏ខ្សែចិត្តអានឹងជារឿងមួយដែលមិនត្រឹមត្រូវទេបាទចា